សួស្តីអ្នកទាំងអស់គ្នាដែលតែងតែតាមដានជាមួយនឹង channel ស្រឡាញ់ត្រីក្រឹមអូខេហើយថ្ងៃនេះគឺចង់បង្ហាញបងប្អូនជាមួយនឹងសកម្មភាពបាទដែលខ្ញុំធ្វើការមករើសជាមួយនឹងស្លឹកឆាត់ដើម្បីយើងយកទៅដាក់បាទត្រីក្រឹមបាទអញ្ចឹងសម្រាប់បងប្អូនដែលនៅខាងខេត្តកំពង់ចាមបាទបងប្អូនដែលចូលចិត្តស្រឡាញ់ត្រីក្រឹមនឹងចិញ្ចឹមត្រីក្រឹមណាបាទបងប្អូនអាចមករើសស្លឹកឆាត់បាននៅខាងភ្នំប្រុសភ្នំស្រីបងប្អូនបាទគឺស្លឹកឆាត់ច្រើនមែនតើបាទនិយាយចង់បាទច្រឡំបាទអូខេនេះលឹកឆាត់បងប្អូនបាទគឺខ្ញុំហៅបានមួយថងអីហើយសម្រាប់លឹកឆាត់ហ្នឹងបងប្អូនងាយស្រួលមែនតើសម្រាប់ការរើសគឺបងប្អូនអាចរើសមើលអាណាក្រៀមក្រៀមតែម្ដងទៅអានេះយើងរាំងភ្លៀងប្រហែលថ្ងៃដែរវាងាយស្រួលដែរណាហើយអាស្លឹកណាដែលតកូវអត់ស្ូវស៊ីណាបាទយើងយកអាលឹកល្អល្អទៅយកទៅដាក់ត្រីក្រឹមគឺល្អមែនតើសម្រាប់ត្រីហើយសម្រាប់លឹកឆាត់គឺវាអាចជួយបាទដល់ត្រីក្រឹមច្រើនបាទជាមួយនឹងសម្រស់ព្រមទាំងបាទព្យាបាលនឹងជំងឺដូចជាហើមសកាអីផ្សេងផ្សេងដូចថាពេលរដូវត្រជាក់អីចឹងវាអាចនឹងភាកច្រើនជួបបញ្ហាច្រើនដែរត្រីក្រឹមណាបាទដល់ពេលយើងដាក់លឹកឆាត់ទៅក៏វាអាចជួយបាទកុំឲ្យវាមានជំងឺហើមសកាឬក៏ហើមភ្នែកអីផ្សេងផ្សេងណាបាទហើយដល់ពេលដែលយើងប្រកាត់ត្រីក្រឹមហ្នឹងក៏យើងត្រូវការជាមួយនឹងស្លឹកឆាត់ហ្នឹងផងដែរប៉ុន្តែយើងដាក់ល្មមទៅកុំដាក់ច្រើនពេកអូខេនេះបងប្អូនបាទគឺសិតលឹកឆាត់ខ្ញុំហើយបានមកថងហើយបាទហើយនេះច្រើនមែនទេដើមឆាត់បាទ3 4ដើមធំធំបាទអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ត្រីក្រឹមហើយបងប្អូនចុះចិត្តចិញ្ចឹមត្រីក្រឹមបងប្អូនដែលនៅខាងកំពង់ចាមបាទខេត្តកំពង់ចាមយើងណាបាទបងប្អូនដែលគាត់ខ្លះទៅគាត់ចិញ្ចឹមទៅគាត់ចង់ដឹងថាកន្លែងណាដែលរើសស្លឹកឆាត់អីចឹងណាខ្វះស្លឹកឆាត់យើងយកទៅធ្វើទឹកដាក់ឲ្យត្រីក្រឹមបាទអាចមកបានខ្ញុំគ្រប់ខ្ញុំត្រីច្រើនណាបងប្អូនបាទអាចយកទៅដាក់ឲ្យត្រីក្រឹមបានអរគុណច្រើនហើយខ្ញុំមានវីដេអូតែប៉ុណ្្នឹងទេបាទបង្ហាញបងប្អូនតែប៉ុណ្្នឹងទេហើយជួបគ្នានៅវីដេអូក្រោយសម្រាប់បងប្អូនអត់ទាន់បាន Subscribe Channel បងប្អូនជួយចុចសញ្ញាកណ្ដឹងឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនជួបគ្នានៅវីដេអូក្រោយជម្រាបលា